លោកតាចង់ចង់ដឹងថាកម្មវិធីបញ្ចេញអារម្មណ៍នេះគេរៀបចំដើម្បីអីទៅលោកតាកម្មវិធីបញ្ចេញអារម្មណ៍នេះជាប្រពៃណីខ្មែរយើងណាទៀតតែយើងគូនព្រៃណាគូនព្រៃណាដែលគ្មានផលវាសនាតែឲ្យម៉ែអីដើម្បីជួយមនុស្សតែគូនព្រៃណាដែលគ្មានផលគ្មានវាសនានោះអត់បានជួយមនុស្សទេអូបាទម៉ៃនាងមានវាសនាអូមែនចុះហ៎ហ្នឹងហើយគាត់ស្អាតទៀតណាអពុម៉ាឈឺតែដឹងគាត់មានផលសំណាងមានផលសំណាងបានចាស់ណាស់ហើយលោកតាគេលោកតានេះអត់មានអាយុ7 13 14មានមានការភិតភ័យអើភិតភ័យទៅប្រាប់ឧបករណ៍ដែរឧបករណ៍ដែរនេះភិតភ័យដែរទៅរកគ្រូអាចារ្យអូដើម្បីរកអ្វីដើម្បីភិតភ័យអត់ទុកមានតែគុណគ្រូអាចារ្យដើម្បីគុណនៅឧបករណ៍សាសនាយើងមានគុណព្រះពុទ្ធសិទ្ធិបតាតើយើងបានតាមតារៀបចំធ្វើឡើងមានការទទួលនឹងព្រះពុទ្ធសាសនាផងហើយព្រមសាសនាមានទេលោកតាបាទមានអូមានទំនងមានទំនងអញ្ចឹងបូរាណយើងអញ្ញព្រះពុទ្ធសាសនាព្រមសាសនាយកចោលទេអត់ចោលទេលោកតាតោះទេលោកតាសំបីតែព្រមបាញ់សាសនាក៏មិនចោលដែរណាហើយគេយកគ្រូអាចារ្យមកឲ្យគុណព្រៃនេះដើម្បីរៀបចំគួយការៈគួយជាពុទ្ធិដ្ឋានដែរទាំង3បាទហើយក៏រៀនធ្វើទៅពុទ្ធគុណផងគុណសង្ឃគុណបាទហើយកាន់ទឹកក្នុងមនុស្សបាទក្នុងមនុស្សបាទអត់អោយឃើញអត់អោយប្រុសកាត់អោយទីនេះទីបាទបាទបាទចុះទីនេះមកថ្ងៃនេះអត់មានប្រុសណាឃើញទេអោយឃើញថ្ងៃនេះទេតទៀតបាទហើយចូលមនុស្សនេះគឺហូបបាយតាមទីពេលបាទបាទព្រឹកមកហើយផងហើយហូបនេះអត់មានហូបបាច់ទេអូគេតែមិនរត់ទៅតាមនេះហូបទុំចេកហូបនំអូអូទីមកតែតមលោកតមណាអូនេះរិះសាសិលបាទរិះសាទេអូខេលោកតារៀបចំបាយសីបងប្អូនបាទណាស់ណាស់ទៅប្រាំងនេះបាទអត់ទៅដល់ចឹងមកបាទចឹងមកនេះថានាងតមគ្រប់បែបយ៉ាងបាទតមគ្រប់បែបយ៉ាងស្ត្រីគ្រប់លក្ខណៈបាទមានដូចយើងស្ត្រីគ្រប់ខ្មែរទាំងអស់នេះគ្រប់លក្ខណៈហូបដូចក៏កើតដែរហឺវេទនាតមគ្រប់តាមតាមមានតែខ្លះទៀតបាត់ទៅខែបាទបាទបាទចំណេះខ្ញុំបានបានតើនេះក៏បាន3ខែ3ខែអូខេខែ2ខែនេះយើងទឹកពីថ្ងៃវាដល់សុខពីថ្ងៃ90ថ្ងៃបាទនេះដល់ពេលវេលានៅខែយើងអស់នេះស្អីណាអស់នេះស្អីបាទហើយប្រាប់ទៅប្រពុកទៅឲ្យគ្រូអាចារ្យថ្ងៃខែដើម្បីចេញវិញបាទបាទអូបាទគាត់មិនប្រសាទមកដើម្បីជួយពេញកិច្ចការតទៀតចាចប់ពីនឹងទៅយើងឈប់ចូលប្លុកទៀតហើយទេបាទបាទតាមមកឯកាអញ្ចឹងណាបាទណៃយើងមិនអត់ត្រូវរំខានលោកតាទេអត់មានរំខានទេបើលោកតាខ្លួនពេលវេលាលោកតាចុះបាទចាំសូមជំរាបសូមជំរាបលោកតាស្រីព្រះញ៉ាំអាសុខសบายណាទៀតបាទឡើងទៅញ៉ាំអរគុណជំរាបលាគ្រូស្រីផងជំរាបលាគ្រូស្រីជំរាបលាចិត្តតាផងតាទាំងអស់គ្នាជាចៃទៅមកផ្លែទេទៅខ្លះទៅអោអោទៅត្រូវទៅអូយដាក់ត្រូវអាបាទដាក់ត្រូវទេទៅត្រង់តែយើងសូមជម្រាបជូនតាមវិញ្ញាណនេះបងប្អូនបងប្អូនទាំងអស់យើងនឹងទីថ្ងៃសម